ជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាបាទសម្ដេចសខេងប្រកាសចាត់វិធានការតាមផ្លូវច្បាប់ចំពោះបុគ្គលពាក់ព័ន្ធនៅក្នុងឧបទ្ទវហេតុរលំអាគារ7ជាន់នៅខេត្តព្រះសីហនុបាទពេលនេះសម្ដេចបាទក្រឡាហោមសខេងបាទលោកបានចេញបាទមកហើយដើម្បីបើការពារជនរងគ្រោះនៅក្នុងអបរវៈហេតុនោះហើយនៅក្នុងនោះដែរបាទបងអូនប្រិយមិត្តបាទលោកអ្នកស្ដាប់ជាច្រើនបានសំណូមពរបាទឲ្យសម្ដេចបាទហ៊ុនសែននិងសម្ដេចសូខេងលោកចេញមុខបាទធ្វើការដកតំណែងលោកបាទអភិបាលខេត្តបាទព្រះសីហនុចេញតែម្ដងគឺលោកយុនមីនដែលបណ្ដេញបណ្ដោះឲ្យក្រុមហ៊ុនចិនបាទធ្វើការសាងសង់ដោយគ្មានច្បាប់អនុញ្ញាតហើយនៅតែបាទបិទភ្នែកទុកឲ្យធ្វើបាទបន្តទៀតនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនឹងចាត់វិធានការជាក់ស្ដែងចំពោះបុគ្គលពាក់ព័ន្ធនៅក្នុងឧបរវេហេតុរលំអាគារ7ជាន់ដែលបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសជាច្រើនអ្នកនៅក្នុងខេត្តព្រះសីហនុយោងទៅតាមព័ត៌មានរំលែកទុកដល់ក្រុមគ្រួសារនិងសាច់ញាតិរបស់បងប្អូនជនរងគ្រោះនៅក្នុងសោកនាដកម្មបាទរលំអាគារនៅខេត្តព្រះសីហនុនាថ្ងៃទី23មិថុនាបានឲ្យដឹងថាតាមរយៈយន្តការបាទអន្តរក្រសួងនឹងបាទចាត់វិធានការជាក់ស្ដែងចំពោះមុខដតីទៀតដោយត្រូវបន្តជំរុញឲ្យស្រាវជ្រាវនិងស្វែងរកឲ្យឃើញនៅបាទដើមហេតុដែលនាំឲ្យកើតមានបាទសោកនាដកម្មដល់បាទអនុយធម៌នេះព្រមទាំងចាត់វិធានការលើបុគ្គលពាក់ព័ន្ធដើម្បីទទួលបាទខុសត្រូវតាមផ្លូវច្បាប់សូមរំលឹកថាមកទល់នឹងពេលនេះបាទមានមនុស្សស្លាប់ចំនួន18នាក់ហើយនិងរបួស24នាក់នៅក្នុងអបរវេហេតុរលំអាគារបាទ7ជាន់នៅក្នុងខេត្តព្រះសីហនុនេះបាទនៅក្នុងនោះដែរបាទតាមរយៈបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា